ចាសសូមគោរពនិងជម្រាបសួរតបលេមិត្តពុកម៉ែបងប្អូនណានិយមប្រើប្រាស់ក្នុងសង្គម YouTube ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានមួយមានចំណងជើងថាស្ទើរមិនជឿក្រោយសម្រាលកូន2ខែរៀងសុគន្ធកញ្ញាស្គមស្លីមជាងមុនស្អាតកប់ក្រោយបង្ហាញមុខជាសាធារណៈលើកដំបូងចាសមុនចូលព័ត៌មាននេះសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីទៀតពីនាងខ្ញុំភ្នំពេញប្រិយមិត្តមួយចំនួនដែលជាអ្នកគាំទ្ររបស់កម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមានអ្នកនាងអប់សុគន្ធកញ្ញាច្បាស់ជាជ្រាបហើយថាចាប់តាំងពីអ្នកនាងមានផ្ទៃពោះមកទម្ងន់របស់នាងហាក់កើនឡើងជាលំដាប់ដែលធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍មែនទែនយ៉ាងណាមិញស្រាប់តែកាលពីព្រឹកនេះអ្នកនាងអប់សុគន្ធកញ្ញាបានធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញការបង្ហាញមុខជាផ្លូវការជាលើកដំបូងក្រោយសម្រាប់កូនបានពីខានៅក្នុងកម្មវិធីមួយកន្លែងក្នុងនោះដែររូបរាងរបស់អ្នកនាងអប់សុគន្ធកញ្ញានៅពេលនេះគឺមិនធាត់ដូចមុននោះទេព្រោះថាពេលនេះរូបរាងរបស់នាងស្គមស្អាតដែលជារៀងរបស់នាងពីមុនពេលដែលមិនទាន់មានផ្ទៃពោះទោះជាយ៉ាងណាក្តីក្រោយពីឃើញបែបនេះអ្នកនាងអប់សុគន្ធកញ្ញាទទួលបានពាក្យសរសើរពីមហាជនជាច្រើនព្រោះមិននឹកស្មានត្រឹមតែរយៈពេលខ្លីសុគន្ធកញ្ញាយកបានរៀងស្គមពីមុនបានយ៉ាងលឿនបែបនេះតើប្រិមិត្តចូលយ៉ាងណាដែរចាព័ត៌មានដែលខ្ញុំជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា